ព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងព្រឹត្តិការណ៍នយោបាយមានជជែកក្នុងកម្មវិធីកម្ពុជា VOD ជួបនាងខ្ញុំវលៈនៅរៀងរាល់ថ្ងៃច័ន្ទជួបនាងខ្ញុំធីតានៅរៀងរាល់ថ្ងៃពុធជួបខ្ញុំបានសុភ័ក្រនៅរៀងរាល់ថ្ងៃសុក្រព្រមទាំងមានការអញ្ជើញចូលរួមពីវាគ្មិនសំខាន់សំខាន់តុកមូល VOD មានផ្សាយនៅរៀងរាល់ថ្ងៃច័ន្ទនិងថ្ងៃសុក្រចាប់ពីម៉ោង2ដល់ម៉ោង3រសៀលនិងនៅថ្ងៃពុធចាប់ពីម៉ោង9ដល់ម៉ោង10ព្រឹកតាមរយៈ Facebook Page VOD Hot News.com តុកមូល VOD ជជែកពីព្រឹត្តិការណ៍ថ្មីថ្មីដែលកើតមានក្នុងសង្គមអ្នកខ្ញុំបលាក់សូមជម្រាបសួរទូរទស្សនិកជនទាំងអស់ស្វាគមន៍លោកអ្នកមកកាន់កម្មវិធីតុកមូល VOD សម្រាប់រសៀលថ្ងៃច័ន្ទនេះនាងខ្ញុំមានប្រធានបទថ្មីមួយទៀតមកជម្រាបជូនលោកអ្នកអញ្ជើញលោកអ្នកចូលរួមពិភាក្សាទាំងអស់គ្នាតេតឹងទៅនឹងទិវាពិភពលោកនៃយុត្តិធម៌សង្គមតើទិវាពិភពលោកនៃយុត្តិធម៌សង្គមផ្ដោតសំខាន់ទៅលើអ្វីហើយយុត្តិធម៌សង្គមនៅក្នុងប្រទេសកម្ពុជាវិញមានកម្រិតបែបណាដែរទាំងអស់នេះនឹងទៅជែករយៈពេល1ម៉ោងដែលមានការអញ្ជើញចូលរួមពីវាគ្មិនដើម្បីបកស្រាយរាល់សំណួររបស់លោកអ្នកដែលចង់ចូលរួមក៏ដូចជាសំណួរពីកម្មវិធីរបស់យើងផងដែរលោកអ្នកដែលចង់ចូលរួមលោកអ្នកអាចអញ្ជើញទូរស័ព្ទមកកាន់កម្មវិធីយើងនាពេលឥឡូវនេះ092 96 600 081 88 1065សម្រាប់លោកអ្នកដែលកំពុងតែទស្សនាការផ្សាយផ្ទាល់តាម vodhotnew.com ដែលជាpage កំពុងផ្សាយផ្ទាល់នៅពេលនេះសូមអញ្ជើញទម្លាក់នៅវិចាររបស់លោកអ្នកប្រសិនបើលោកអ្នកចង់ចូលរួមជាវិចារប៉ុន្តែប្រសិនបើលោកអ្នកចង់ចូលរួមជាសំឡេងសូមសរសេរលេខទូរស័ព្ទរបស់លោកអ្នកក្រុមការងារកម្មវិធីតុកមូល VOD និងទូរស័ព្ទទៅកាន់លោកអ្នកវិញទូរទស្សនិកជនជាទីគោរពរាប់អានកម្មវិធីយើងអាចដំណើរការទៅបានសម្រាប់ថ្ងៃនេះដោយមានការអញ្ជើញចូលរួមពីវាគ្មិនចំនួន2រូបដើម្បីជជែកពិភាក្សាលើប្រធានបទទិវាពិភពលោកនៃយុត្តិធម៌សង្គមនាងខ្ញុំសូមអនុញ្ញាតស្វាគមន៍វាគ្មិនដែលអញ្ជើញដល់ក្នុងកម្មវិធីហើយសូមអញ្ជើញលោកបណ្ឌិតឡើងមកហើយជាអ្នកវិភាគស្ថានភាពសង្គមជម្រាបសួរលោកបណ្ឌិតចា៎ចា៎អរគុណលោកបណ្ឌិតច្រើនដែលបានចូលរួមហើយមួយរូបទៀតគឺលោកជីសុកសានលោកគឺជាមន្ត្រីជាន់ខ្ពស់ផ្នែកស៊ើបអង្កេតនៃសមាគមអាតហុកជម្រាបសួរលោកចា៎ជម្រាបអរគុណដល់វាគ្មិនទាំងពីររូបដែលបានចំណាយពេលវេលាចូលរួមក្នុងកិច្ចពិភាក្សាសម្រាប់ថ្ងៃនេះចា៎ទូរទស្សន៍នាយកជនជាទីគោរពរាប់អានដោយដែលលោកអ្នកបានជ្រាបហើយប្រធានបទថ្ងៃនេះគឺទិវាពិភពលោកនៃយុត្តិធម៌សង្គមរាប់ចាប់តាំងពីឆ្នាំ2017មកគឺអង្គការសហប្រជាជាតិដែលមានអង្គការអន្តរជាតិកាងារបានរៀបចំទិវាពិភពលោកនៃយុត្តិធម៌សង្គមទិវាពិភពលោកនៃយុត្តិធម៌សង្គមនេះផ្ដោតសំខាន់ទៅលើភាពយុត្តិធម៌ដែលប្រជាពលរដ្ឋរស់នៅក្នុងពិភពលោកអាចទទួលយកបានសម្រាប់ការរស់នៅប្រចាំថ្ងៃរបស់ពួកគេសូចនាករសំខាន់ៗនៃទិវាពិភពលោកយុត្តិធម៌សង្គមរួមមានការទទួលបានយុត្តិធម៌សិទ្ធិមនុស្សការរស់រានមានជីវិតការប្រកបការងារការទទួលបាននូវការអប់រំបញ្ហាភេទ gender អីជាដើមនេះគឺជាបញ្ហាដែលពិភពលោកផ្ដោតយ៉ាងសំខាន់ហើយសម្រាប់ឆ្នាំ2019នេះទិវាពិភពលោកនៃយុត្តិធម៌សង្គមបានលើកយកប្រធានបទមួយដែលឆ្លប់បញ្ចាំងពីស្ថានភាពយុត្តិធម៌នៅក្នុងសង្គមថាប្រសិនបើលោកអ្នកចង់បានសន្តិភាពនិងការអភិវឌ្ឍសូមធ្វើការដើម្បីយុត្តិធម៌សង្គមនេះគឺជាអ្វីដែលពិភពលោកកំពុងតែព្រួយបារម្ភ
ដោយឡែកសម្រាប់ប្រទេសកម្ពុជាស្ថានភាពដែលពិភពលោកត្រូវការសម្រាប់យុត្តិធម៌សង្គមមានលក្ខណៈសម្បត្តិគ្រប់គ្រាន់ហើយឬនៅទាំងអស់នេះយើងនឹងជជែកពិភាក្សាដែលនេះខ្ញុំសូមអនុញ្ញាតប្រគល់សំណួរទី1ពីកម្មវិធីដែលតាក់ទងទៅនឹងបញ្ហាថាតើនៅក្នុងសង្គមកម្ពុជានេះមានភាពយុត្តិធម៌សង្គមនឹងមានដល់កម្រិតណាហើយចាសសូមអញ្ជើញការយល់ឃើញរបស់លោកបណ្ឌិតឡើងបង្ហាញចាសដបដៃគេត្រូវដែលយល់ដូចរបៀបដូចគ្នាអ្វីទៅហៅថាយុត្តិធម៌សង្គមបាទមានសុចនាករមិញគឺមួយចំនួនហើយបាទសុចនាករទាំងអស់គឺវាមានដែលចែកចែងឲ្យដូចកំណត់បាទនៅក្នុងការដែលរដ្ឋធម្មនុញ្ញយើងច្បាប់ទទួលមួយចំនួនបាទដែលហើយនឹងដែលច្បាប់អន្តរជាតិស្ដីពីសិទ្ធិមនុស្សនៅឯហើយបាទចា៎បាទដូច្នេះបើសិនជាគេនិយាយថាងាយយល់ងាយចាំច្បាស់គឺដែលយុត្តិធម៌សង្គមនឹងមានបានបាទលុះត្រាតែណាអវ័យដែលត្រូវបានតាមសិទ្ធិយើងនឹងបាទណាដែលសិទ្ធិទទួលបានបាទចាអានឹងគឺដែលឲ្យបានដូចដូចគ្នាអញ្ចឹងទៅនៅក្នុងសង្គមនឹងចាចាហើយអវ័យដែលជាករណីយើងនឹងបាទករណីដែលរបស់ដែលពលរដ្ឋនឹងបាទគឺបើត្រូវបំពេញតករណីតបខំបំពេញករណីគឺបំពេញករណីគេឲ្យដូចដូចគ្នាអញ្ចឹងទៅបាទចាអានឹងគឺទៅតាមដែលតួនាទីទៅតាមដែលយ៉ាងណាគេថាវិស័យរៀងនេះខ្លួនទៅបាទចាបាទដូចករណីកិច្ចករណីកិច្ចសម្រាប់សង្គមដែរគឺជាតិផងគឺដូចជាត្រូវពេលប្រទេសមានការឆ្លៀនពៀនបាទអានឹងករណីកិច្ចយើងគឺដែរត្រូវជួយការពារជាតិបាទដូចជាតាមសមត្ថភាពរៀងខ្លួនយើងត្រូវតែចូលរួមយ៉ាបាទអានឹងគឺដែរมันបាច់ប្រកិតបខំផងទេប៉ុន្តែតាមថោដល់មានការប្រកិតបខំមានច្បាប់ដោយយើងសព្វថ្ងៃមានច្បាប់កាតព្វកិច្ចយុធាអញ្ចឹងចាកាតព្វកិច្ចយុធាយល់អត់មានដែររើសអើងថាហេណាអាកូនអ្នកធំនឹងគឺអត់ដែរអត់ទៅទេបាទអាកូនអ្នកតូចនឹងត្រូវទៅអីចឹងតែអ្នកណាទុនខ្សោយទៅទៅអ្នកណាខ្លាំងគឺអត់ទៅអានឹងគឺអត់បានទេគឺអានេះវាអត់មានយុត្តិធម៌សង្គមទេអានេះជាអត់ជាសុចនាករមួយក៏ថាបានដែរគឺជាសញ្ញាមួយដែលថាសង្គមហ្នឹងគឺយុត្តិធម៌ឬមិនយុត្តិធម៌នៅក្នុងពេលដែលបុគ្គលម្នាក់ម្នាក់ហ្នឹងគឺមានកាតព្វកិច្ចដែលចែកនឹងធំច្បាប់ស្រាប់ហ្នឹងណាយើងមិនបានបំពេញបាទបានបំពេញឬបានមិនបានបំពេញដោយដូចគ្នាហ្នឹងគឺវាបង្កើតមានយុត្តិធម៌សង្គមឬក៏អយុត្តិធម៌ក្នុងសង្គមបាទចា៎ចា៎អរគុណការបកស្រាយរបស់លោកបណ្ឌិតជំវិញការយល់ឃើញពីស្ថានភាពយុត្តិធម៌សង្គមកម្ពុជាសម្រាប់លោកជីសុកសានវិញលោកយល់ឃើញយ៉ាងម៉េចដែរចា៎បាទពាក់ព័ន្ធនឹងខាងខ្ញុំដែលធ្វើការងារសិទ្ធិមនុស្សហើយការងារសង្គមស៊ីវិលយើងមើលឃើញដែរសប្ដាហ៍នេះបើយើងមើលពីយុត្តិធម៌ផ្លូវច្បាប់យើងមានស្រុកយើងយើងបដោតអារម្មណ៍តែយុត្តិធម៌ផ្លូវច្បាប់ទេចាធ្វើស្អីក៏គេគិតថាអោះយកមកច្បាប់នេះតែរដ្ឋច្បាប់នេះតែរដ្ឋប៉ុន្តែបើយើងក៏លេខមើលពីយុត្តិធម៌សង្គមវិញគឺហាក់ដូចជានៅទៀបនៅឡើយអត់មានស្ទើរតែនឹងអត់មានហើយកម្រិតនៃការយល់ដឹងរបស់ប្រជាពលរដ្ឋយើងសប្ដាហ៍នេះគាត់បើយើងនិយាយទៅគាត់ថារដ្ឋហាក់ដូចជាអត់ទាន់បានគិតគូរអំពីយុត្តិធម៌សង្គមនោះសម្រាប់ពួកគាត់ទេខ្ញុំលើកឧទាហរណ៍ដូចជា
ការដែលគាត់ទិញរបស់របរដូចជាទ្រព្យសម្បត្តិដីធ្លីស្អីស្អីម៉ូតូឡានស្អីហ្នឹងគាត់ថាពេលខ្លះគាត់អត់ចង់អត់បានគិតរឿងនៃផ្នែកផ្លូវច្បាប់ហ្នឹងវាមានលិខិតស្នាមបច្ចាក់អីត្រឹមត្រូវអត់គាត់អត់បានគិតដល់ហ្នឹងឯងគាត់គិតថាឲ្យតែថោកតែបានជិះហើយធ្វើម៉េចឲ្យបានជិះសិនហើយដល់ពេលមានបញ្ហាកើតឡើងគេគិតតាមផ្លូវច្បាប់គឺគាត់ជាប់មកយុទ្ធធម៌សង្គមយើងលើកឧទាហរណ៍ពេលខ្លះពលរដ្ឋយើងអត់មានដីធ្លីនៅទេគាត់ក្រីក្រគាត់អត់លទ្ធភាពសង្គមអត់បានផ្ដល់ឲ្យគាត់អត់បានជួយរកគាត់ឧទាហរណ៍ដូចយើងមានសម្បត្តិសង្គមមកគេយើងជួយដល់អ្នកអត់អញ្ចឹងមើលនៅពេលដែលរដ្ឋនឹងឃើញអ្នកនឹងអត់ហើយគួរដោះស្រាយជូនគាត់ប៉ុន្តែនៅពេលដែលគាត់អត់ហើយសង្គមអត់បានជួយគាត់ហើយយុត្តិធម៌នៅក្នុងសង្គមនឹងអត់បានសម្រាប់គាត់គឺអត់ហើយដល់អញ្ចឹងទៅគាត់ទៅរស់នៅលើដីគេអញ្ចឹងយុត្តិធម៌សង្គមនឹងជាទនកម្មមួយសម្រាប់គាត់ដែរនៅពេលគាត់ទៅរស់នៅលើដីគេគាត់ទទួលទណ្ឌកម្មមួយទៀតយុត្តិធម៌ផ្លូវច្បាប់ដែលគាត់ទៅនៅលើគេអញ្ចឹងវាធ្វើឲ្យគាត់ប៉ះពាល់ដល់ពីរចាចំណុចហ្នឹងហើយដែលធ្វើឲ្យបញ្ហានៅក្នុងសង្គមយើងទោះបីជាយើងនាំគ្នាស្រែកថាយើងមាននីតិរដ្ឋមានច្បាប់គ្រប់គ្រាន់ក៏បញ្ហាយុត្តិធម៌សង្គមហ្នឹងនៅតែទទួលរងនៅផលប៉ះពាល់ដល់ប្រជាពលរដ្ឋហើយអ្នកនយោបាយគេប្រកែគេឆ្លៀតឱកាសនៅពេលណាដែលគេធ្វើឲ្យសង្គមនឹងអត់មានយុត្តិធម៌ទៅហើយនៅពេលណាដែលគេចង់ធ្វើឲ្យសង្គមនឹងខ្លាយទៅជានីតិរដ្ឋធម្មតានៅពេលដែលប្រជាពលរដ្ឋគាត់អត់យល់ហើយគាត់អត់បានត្រៀមលក្ខណៈថាស្រុកឧទាហរណ៍ថាខ្ញុំលើកឧទាហរណ៍ថាដូចចរាចរណ៍មួយអញ្ចឹងគាត់អត់បានត្រៀមលក្ខណៈថាយកមួកមកពាក់ឯងគាត់ឃើញគេអត់មួកក៏ទៅដែរទៅដល់ពុកគេចាប់គាត់ហ្មងដល់គេចាប់គាត់អានឹងវាបើយើងសួរគាត់សួរខ្ញុំសួរគាត់ថាហេតុអីបានជាគេចាប់ខ្ញុំអ្នកដតីគេជិះអត់មួកដូចខ្ញុំដែរហេតុអីគេមិនចាប់ហើយដល់អ្នកនោះគាត់ធ្វើបានហេតុអីបានជាខ្ញុំធ្វើមិនបានចំណុចហ្នឹងខ្ញុំថាអានឹងមកពីយុត្តិធម៌សង្គមសង្គមយើងហ្នឹងវាយុត្តិធម៌មិនទាន់មានគេហៅថាស្មើគ្នានៅចំពោះមុខច្បាប់ទេអ្នកដែលធំអ្នកដែលហ៊ានអ្នកដែលខ្លាំងនៅតែអាចរំលោភបំពានច្បាប់បានអានឹងផ្នែកពាក់ព័ន្ធនឹងខាងសិទ្ធិនោះខ្ញុំមើលឃើញអញ្ចឹងពាក់ព័ន្ធនឹងយុត្តិធម៌សង្គមបាទចាអរគុណច្រើនចាលោកបណ្ឌិតមានអីបន្ថែមចាអញ្ចឹងគឺអត់ដែលសង្គមមួយមួយឬក៏ប្រទេសមួយមួយបាទឬក៏ហៅថារដ្ឋមួយមួយហ្នឹងវាមានដែលចែងក្នុងរដ្ឋធម្មនុញ្ញបាទឬក៏ពីដើមដើមគឺជាកណន័យកិច្ចរបស់អាដែលស្ដេចបាទចាគឺអដែលត្រូវធានានៅអដែលជីវភាពរស់នៅបាទនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋប្រជារាស្ត្របាទចាបាទហើយនៅក្នុងរដ្ឋធម្មនុញ្ញយើងគឺចឹងដែរតែរដ្ឋណាដែលយកចិត្តទុកដាក់ជាអតិភិបបាទចាដល់បាទណាជីវភាពរស់នៅនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋបាទបើធានានឹងបានបាទហើយជាក់ស្ដែងបានមែនបាទជីវភាពរស់នៅគឺអាចទូធាសំរុំរស់ស្រួលអីស្រួលបាទណាហើយក៏អាចសុខភមង្គលនោះគឺយ៉ាងម៉េចគឺថាដូចជាដែលវាអត់មានព្រួយបារម្ភកក់ក្ដៅទុកចិត្តណា
ទៅលើដែលស្ថាប័នរដ្ឋបាទចាបើមានអសន្នអន់ក្រអីទៅនឹងគឺអាចទៅពឹងពាក់បានពឹងពាក់ច្បាប់បើថាមានអំពើបាត់អំពើអីលើយើងឬក៏បំពានអីយើងអាចមានច្បាប់ការពារអាចមានដែរមន្ត្រីដែរនគរបាលអីជួយការពារហើយនឹងគឺការខាងតុលាការក៏ជួយបកការពារដែរចា៎អានឹងគឺបានជំនាញសុខនេះជីភាពរស់នៅគឺតាមសម្ភារៈគឺជាអរតែហូបចុកនឹងកដែរស្អីស្អីទៀតដែលយើងត្រូវការហ្នឹងបាទចាហើយនឹងការសុបាយផងដែរបាទមនុស្សវាត្រូវការសុបាយបាទចាវាមានសម្បត្តិវាមានសុបាយហើយវាមានដែរការកក់ក្ដៅបាទទៅលើអរដូចខ្ញុំថាចឹងគឺថាបើដែរខ្លួនឯងមានដែរសុខសន្តិភាពបាទចាការសុវត្ថិភាពបាទដូចជាជូនដំណើរតាមចរាចរណ៍ចាអីដែរតាមផ្លូវតាមអីមានសុវត្ថិភាពបាទហើយសុខសាន្តនោះដូចថាឲ្យមានការស្ងប់ចិត្តចិត្តខ្លួនឯងផងដែរអាសុខមង្គលនឹងបាទចាវាផ្នែកនៃសុខមង្គលនឹងគឺដែរវាគឺការគោរពសិទ្ធិមនុស្សនឹងឯងការប្រើប្រាស់សិទ្ធិមនុស្សខ្លួនឯងបាននឹងហើយចាបាទនឹងគឺដែរត្រូវគិតថាសិទ្ធិមនុស្សនឹងគឺថាវាជាផ្នែកមួយបាទធំដែលដែរសុភមង្គលនឹងជីវភាពរស់នៅរបស់ប្រជាពលរដ្ឋនឹងហើយចាហ្នឹងគឺមានការទទួលស្គាល់ហើយគឺឲ្យដែរបើសិនជាដែររដ្ឋាភិបាលគឺរដ្ឋបាលឬក៏ដែរស្ថាប័នណាដែរមានភារកិច្ចគឺអាចដើម្បីឲ្យតបឆ្លើយតបនឹងសិទ្ធិមនុស្សបាទឬក៏ជួយបំពេញតែសម្ដីត្រូវការការទៀមទារបស់គេបានតាមសិទ្ធិរបស់គេហ្នឹងអាហ្នឹងគឺយើងជួយកសាងអាចសុភមង្គលបាទហើយជីវភាពរស់នៅរបស់គេហ្នឹងបាទឲ្យបានសុខដុមរមនាជំរំចម្រើនយ៉ាងទៅបាទចា៎ព្រោះតែកាលណាខ្វះខាតបើតែខ្វះខាតនេះអញ្ចឹងអាតើតើទាំងអស់គ្នាដែលយើងដូចខ្ញុំថាចឹងគឺដល់មានសិទ្ធិដែលទទួលបានដូចជាសេវាសាធារណៈដូចជាខាងការព្យាបាលជំងឺអីជាអានហើយបានដូចគ្នាបាទចា៎ព្រោះតើបានដែលអ្នកខ្លះបានទៅអ្នកខ្លះអត់បានទៅអ្នកខ្លះបានដែលគុណភាពនៃសេវាហ្នឹងវាខ្ពស់ទៅអ្នកបានខ្លះបានទៀតទៅអាហ្នឹងវាបង្កើតជាអយុត្តិធម៌នៅក្នុងសង្គមនឹងឯងចា៎ដូចជាការវិស័យសិក្សាធិការអញ្ចឹងអប់រំអញ្ចឹងដែរណាអ្នកខ្លះក៏បានដែរបានដែរសាលាមានគុណភាពដែរខ្ពស់ទៅបាទអញ្ចឹងខ្លះបានទៀតទៅបាទអាហ្នឹងហើយហើយគឺក្នុងរដ្ឋធម្មនុញ្ញគឺគេបានបញ្ជាក់គឺថាជាដែលគេហៅថាកម្រិតដែរជាដែលជាមូលដ្ឋានកម្រិតជាបំផុតគឺវាត្រូវត្រឹមនេះវាត្រឹមនេះបាទហើយបើបានដែររដ្ឋនឹងបានធានាឲ្យមានកម្រិតដែលគុណភាពនៃការអប់រំបានកម្រិតប៉ុណ្ណឹងបាទសម្រាប់ទាំងអស់គ្នាអានោះគឺយុត្តិធម៌ហើយក្នុងសង្គមនឹងហើយអ្នកណាដែលមានមជ្ឈបាយគេថាអូហូសាឡាមានគុណភាពខ្ពស់ទៀតជាងនឹងទីនេះអានោះគេជួយអស់ទៅបាទអត់មានអីទេវាជួយសង្គមដូចគ្នាទេបាទចាបាទណាវិញក្រគឺមានលទ្ធភាពប៉ុណ្ណឹងរដ្ឋបានផ្ដល់ប៉ុណ្ណឹងបាទអត់ដឹងណាណាបាទប្រឹងហួសពីនឹងទីទៀតទៅក៏បាត់ទៅអីទេបាទចាបំខាន់ស្តង់ដាររបស់រដ្ឋអាចទទួលយកបានចាចាដូចពេលជឿដែរគឺអាវិស័យសេវាសាធារណៈទៅគឺអាស្តង់ដារឲ្យស្វាដូចជាយើងទៅដែរចុះសមុទ្រកុមារកូនអានេះគឺផ្នែករដ្ឋបាលណាចាអូចសូមបីស្ត្រីណាក៏ដោយគឺតែបាទកូនយកកូនទៅហើយមានកណ្ដាស្នាមមានស័ក្តិសិទ្ធិអីរបស់អានឹងតែកូនរបស់នរឯងគឺចុះជីដែលចុះស្វត្តកំណើនោះតែ5នាទី10នាទីបាទចាចា
ចាអាហ្នឹងគឺវាអញ្ចឹងទៅអស់គ្នាទៅបាទហ្នឹងគឺយុទ្ធធម៌ក្នុងសង្គមមកចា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 អរគុណច្រើនលោកមន្តិតដល់កម្មវិធីទឹកមួយវាឌីសូមអនុញ្ញាតសម្រាប់បន្តិចសិនចាទឹកមូល VOD នាំមកនៅព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងនយោបាយកម្មវិធីទឹកមូល VOD ផ្តល់ឱកាសដល់លោកអ្នកសួរសំណួរនិងបញ្ចេញមតិយោបល់តាមប្រព័ន្ធទូរស័ព្ទលេខ092 96 60 00និង081 88 10 65ជាទរទេសអ្នកជំនាញទីគោរពរាប់អានលោកអ្នកកំពុងតែទស្សនាកម្មវិធីទឹកមូល VOD ប្រធានបទថ្ងៃនេះគឺទិវាពិភពលោកនៃយុត្តិធម៌សង្គមលោកអ្នកបានជ្រាបហើយតាមរយៈវាគ្មិនទាំងពីររូបមុននេះបន្តិចលោកបានបកស្រាយចំពោះការយល់ឃើញរបស់លោកទាំងពីរតទៅទៅនឹងស្ថានភាពយុត្តិធម៌សង្គមនៅក្នុងប្រទេសកម្ពុជានៅចំណុចខ្លះហើយប៉ុន្តែឥឡូវនេះសូមអនុញ្ញាតឲ្យជម្រាបសួរទៅវាគ្មិនសាជាថ្មីម្ដងទៀតជុំវិញថាតាអ្វីដែលបានលើកឡើងខាងដើមអ្វីដែលលោកវាគ្មិនទាំងពីរលោកបានលើកឡើងថាកម្ពុជាមិនទាន់មានភាពយុត្តិធម៌សង្គមនឹងបានពេញបរិបូរណ៍នៅឡើយទេថាតើអ្វីជាមូលហេតុដែលធ្វើឲ្យកម្ពុជាមិនអាចទទួលបានលោកសុខសាន្តចាសសូមជួយពាក់ព័ន្ធនឹងខ្ញុំដែលធ្វើការក្នុងវិស័យសិទ្ធិមនុស្សយើងមើលទៅក្នុងប្រព័ន្ធនៃយុត្តិធម៌សម្រាប់ប្រទេសកម្ពុជាយើងបើយើងនិយាយអំពីតាមអ្វីនៃឋានានុក្រមណាតាំងពីតូចរហូតដល់ធំតាំងពីដំបូងតើកពូលអីរហូតដល់ក្រមរក្សាអីមើលភាកច្រើនវាបើយើងនិយាយទៅហាក់ដូចជាយើងនឹងនៅក្នុងរបបមួយគេហៅរបបបកអ្នកដែលចង់ធ្វើការងារហ្នឹងវាទាល់តែចូលបកថាមានបកវាមានពួកចា៎ហើយតើកណ្ដាលវាមានបកវាមានពួកយុត្តិធម៌សម្រាប់មកបកមកបកហ្នឹងវាមានដោយដុំដោយដុំបើមកបកគេហ្នឹងវាមានគ្នាគេច្រើនអាហ្នឹងយុត្តិធម៌សម្រាប់ពួកគេច្រើនដល់អ្នកផ្សេងអត់មានបកអត់មានពួកអាហ្នឹងវាអត់មានយុត្តិធម៌ទេនេះខាងសង្គមស៊ីវិលមើលឃើញអញ្ចឹងនៅពេលណាដែលការបង្កើតស្ថាប័នមួយឯករាជ្យហើយយើងនិយាយថាប្រព័ន្ធមានយុត្តិធម៌ហើយបើសិនជាពួកគាត់សិតតែជាសមាជិកបកនយោបាយនៅក្នុងហ្នឹងខ្ញុំគិតថាការបេះដូងផនគាត់ឲ្យគាត់ស្រឡាញ់បកគាត់ធម្មតាទេទាំងគេទាំងយើងទាំងគណៈគាត់មានបកផនគាត់គាត់មានក្រុមគ្រួសារគាត់គាត់ស្រឡាញ់គ្រួសារគាត់ច្រើនជាងគ្រួសារយើងហើយអញ្ចឹងយុត្តិធម៌វាច្បាស់ជាវាមានការថ្នាំងថ្នាក់វាមិនពេញលិញដូចជាថាអ្នកដែលអត់មានមានន័យថាស្រឡាញ់ស្មើគ្នាតែបើសិនជាអ្នកមានខ្ញុំគិតថាចង់មិនចង់ក៏វាដូចកូនចង់កូនដើមអញ្ចឹងណាលោកដិនចាកូនបង្កើតកូនបង្កើតមកថាស្រឡាញ់ពេញចិត្តចាពេលហ្នឹងកូនមិនមែនកូនអញមិនសូវស្រឡាញ់ទេតែទុកចោលហ្នឹងអញ្ចឹងយុត្តិធម៌សង្គមស្តៀងគ្នាអញ្ចឹងដូចគ្នាអញ្ចឹងវាជាក្រិតក្រមនៃបើយើងនិយាយទៅនៃធម្មជាតិយុត្តិធម៌សង្គមដូចជាក្រិតក្រមនៃធម្មជាតិបើយុត្តិធម៌ផ្លូវច្បាប់អានឹងវាមានមេត្រាវាមានចែកទៅមិនអាចនេះបានទេប៉ុន្តែយុត្តិធម៌សង្គមប្រសិនបើអ្នកនយោបាយអ្នកដឹកនាំលោកយល់ថាយុត្តិធម៌សង្គមសំខាន់វាអាចកែតម្រង់បានឲ្យគាត់យល់ថាបើគាត់ធ្វើដើម្បីប្រជាពលរដ្ឋគាត់អានឹងខ្ញុំគិតថាគាត់អាចធ្វើបានយុត្តិធម៌សង្គមគាត់ធ្វើឲ្យសង្គមគាត់មានយុត្តិធម៌គាត់អាចធ្វើបានពីព្រោះខ្ញុំមើលទៅឃើញអ្នកនយោបាយខ្លះចូលចិត្តទម្លាក់កំហុសទៅលើសង្គមចា៎ប៉ុន្តែទស្សនៈខ្ញុំមើលទៅឃើញទេមិនមែនសង្គមដឹកនាំមនុស្សទេគឺមនុស្សដឹកនាំសង្គមចា៎
បើសង្គមនឹងខូខើចង់ស្ ਾਇ អ្នកដឹកនាំខូខើបើសង្គមនឹងមានយុត្តិធម៌មកពីអ្នកដឹកនាំមានយុត្តិធម៌អានឹងវាជាក្របខណ្ឌនៃគោលការណ៍ច្បាប់ហើយមើលឃើញជាក់ស្ដែងតែម្ដងខ្ញុំលើកឧទាហរណ៍យើងថាគ្រឿងសង្វឹងស្រាបៀនៅក្នុងសង្គមយើងនឹងឲ្យតាបុនទៀនយកស្រាបៀគួយផឹកបៀគ្រប់ទាំងតូចទាំងធំទាំងតាមជនបទហើយយើងមើលហើយទោះហេតុអីបានគាត់ចូលចិត្តហូបស្រាបៀមកច្បាស់អ្នកដឹកនាំមួយចំនួនសិតទៅរួមចាក់ស្រាបៀនឹងអានឹងយុតិធម៌សង្គមនឹងវាមើលវាច្រោមមិនចាំងអញ្ចឹងតែគណៈគាត់ចូលចិត្តផលិតស្រាបៀពលរដ្ឋគាត់នឹងក៏ចូលចិត្តស្រាបៀដែរចា៎បើសិនជាគាត់គ្រួសារនឹងចូលចិត្តទីហោថាផឹកស្រាផឹកអីហ្នឹងទៅអាកូនគាត់នឹងក៏មើលឃើញនឹងអានឹងវាហូបស្រានឹងតាមហ្នឹងទៅចា៎អញ្ចឹងយុតិធម៌សង្គមនឹងវាស្ដែងចេញអំពីទង្វើរបស់អ្នកដឹកនាំដែរមិនអាចជិះផុតទេហើយអាចទម្លាក់មកថាសង្គមមកពីវិវត្តនៃសង្គមអញ្ចឹងយើងមិនអាចគ្រប់គ្រងបានមែនទេខ្ញុំមើលទៅឃើញថាសម្រាប់ទស្សនៈខ្ញុំមើលឃើញថាមនុស្សដឹកនាំសង្គមមិនមែនសង្គមដឹកនាំទេលោកបណ្ឌិតចាចុះសម្រាប់លោកបណ្ឌិតវិញចាខ្ញុំវិញខ្ញុំយកធัวព្រះបាទយើងនិយាយថាការអត់មានណាអយុត្តិធម៌ក៏អយុត្តិធម៌ក្នុងសង្គមដូចថាយើងប្រើពាក្យមួយទៀតចាមិនបាទមានអយុត្តិធម៌មានអយុត្តិធម៌សង្គមបាទហើយយើងទុកថាអយុត្តិធម៌ក្នុងសង្គមជាទុកបាទចាជាបញ្ហាបាទជាទុកជាបញ្ហាបាទវាតែទុកហ្នឹងគឺបកកើតដោយសារអីគឺថាដូចប្រពុតតែស្អែកមេវិជារំលឹកកើតបាទពុទ្ធសាសនាផងបាទស្អែកមេបូជាគឺដោយសារលោភៈចាទុកហ្នឹងវាបកកើតមកដោយថាលោភៈគេលេះលោភៈហ្នឹងបាទមួយនេះគេណាលោភៈទូសៈមោហៈហ្នឹងវាទៅជាមួយគ្នានឹងឯងបាទចាបាទអាលោភៈនេះគឺក្នុងសង្គមមួយមួយគឺមនុស្សតែមានលោភបាទលោភអត់ដែរអំណាចលោភអត់ដែរទ្រព្យសម្បត្តិបាទចាបាទអញ្ចឹងបាទប៉ុន្តែអាលោភហ្នឹងដូចលោភអំណាចអញ្ចឹងគឺអំណាចហ្នឹងគឺអត់មានមិនប្រកបដោយតែខ្ញុំយកធម៌ព្រះទៀតណាបាទគាត់ឯងសោតដែរហ្នឹងបាទគឺទុកទ្រពទុកជាទ្រពអត់ដែរបាទអំណាចនេះទុកជាទ្រពទៅហើយគឺអាទ្រពសម្បត្តិហ្នឹងក៏ទុកជាទ្រពទៅអាហ្នឹងគឺបើកាន់អាទ្រពហ្នឹងមិនប្រកបដោយដែរដែរធម៌បាទចាមិនបានមកដោយធម៌បាទមិនកើតឡើងដោយធម៌ហ្នឹងអាហ្នឹងវាបើកើតនៅអយុត្តិធម៌ហ្នឹងឯងហើយបាទចាបាទណាអាចដូចជាដែលអំណាចបានមកតែក្នុងប្រទេសកម្ពុជាប្រជាធិបតេយ្យបាទណាគឺតាមរយៈការបោះឆ្នោតគឺអាចរៀបនឹងវាអាចដែរបើសំដែងដែលឆន្ទៈរបស់ខ្លួនតាមរយៈសិលឹកឆ្នោតនឹងបង្គុលអំណាចទៅណាបាទក៏ប៉ុន្តែបើសិនជាយើងរៀបចំអាចការបោះឆ្នោតមិនសេរីនយោបាយធัวបាទតាមស្តង់ដារដែលយើងអត់សន្និបាតថាធានាបាននៅដែលការបោះចោលសេរីយុតិធម៌ហ្នឹងបាទអាហ្នឹងអំណាចដែលបានមកវាមិនប្រកបដោយធម៌មិនប្រកបដោយធម៌ទេបាទហើយមិនបានមកដោយធម៌ទេមិនបានមកដោយមិនកើតឡើងដោយធម៌ទេធម៌មានន័យយ៉ាងម៉េចគឺច្បាប់ហើយនឹងសិលធម៌បាទចាច្បាប់នឹងសិលគួរដល់ចឹងទៅអត់ហើយបើចេញជាស្អីទៅទៀតបាទគឺអាដែលអំណាចដែលបានមកហ្នឹងបាទហើយនឹងក៏ដែលទ្រព្យសម្បត្តិដែលបានមកហ្នឹងវា
ដែលការដែលថាលោភលោភហ្នឹងប៉ុន្តែលោភហ្នឹងគឺថាវាអត់មានដែលព្រំដែនធัวច្បាប់និងសិលធម៌ចាណាតែការណាលោភហ្នឹងគូដែលព្រំដែនច្បាប់អាហ្នឹងទៅជារំលោភអំណាចវាបង្កើតជាដែលអយុត្តិធម៌ចាចាណាបាទចាទ្រពក៏យ៉ាងដែរបាទមើលដូចជាអ្នកដែលចង់បានទ្រពសម្បត្តិហើយគឺអាចទៅដែរយកក៏ដែរដេញធ្លីបីធ្លីហ្នឹងគេហ្នឹងគេអាចដោយសារខ្លួនឯងមានការប៉ិនប្រសពអីទៅរឿងច្បាប់ធម៌អីរឿងបាទបានច្បាប់បាទអីមកហ្នឹងបាទរួចទៅដេញគេព្រោះប្រាស់ព្រោះប្រាស់យ៉ាងតែហើយក៏ជួនកាលបាច់តប់គេទៅទៀតដល់ផ្ទះសុបាយគេតែថែមទៅទៀតបាទបាទសារលោកដែរអានោះលោកភាក់ក៏ប៉ុណ្ណាទី1តែហើយយើងក៏ថាមានបានដោយសារទុកគេណាបកើទុកទៅគេណាវាសោះមិនត្រូវទេតាមសិលធម៌បាទតែយើងបានទុកលើកំណត់ទុកគេណាវាត្រូវទេតាមសិលធម៌វាអត់ត្រូវទេមិនមានច្បាប់អីចែងទេបាទចេះបាទឃើញទេចាចាខ្លួនយើងខ្លួនគេយ៉ាងម៉េចដែរអានេះយើងថាបើយើងក៏ទទួលរងថាការបដិញ្ញចេញអីចឹងទៅដូចអានឹងឯងបានជឿថាយើងក៏ដែរតតតវ៉ាទៅតវ៉ារយុទ្ធសនឯងចេះបាទអានេះហ្នឹងគឺជាអ្នករងគ្រោះដោយអយុត្តិធម៌ហ្នឹងបាទអំពើអយុត្តិធម៌ហ្នឹងបាទអញ្ចឹងបើថាគឺអាថានេះមូលហេតុធំគឺអាថាវាអត់មានតដែរច្បាប់ច្បាស់រឿងមួយនឹងសិលធម៌រឿងមួយដែរដើម្បីទប់ស្កាត់អាថាដាក់ព្រំដែនទៅដល់អាថាអាកលោភៈលោភចាលោភអំណាចលោភណាហើយប្រើប្រាស់អំណាចដល់រំលោភទៅទៀតព្រោះព្រំដែនច្បាប់ទៀតចាចាអញ្ចឹងហើយបានជាក្នុងរដ្ឋធម្មនុញ្ញហើយច្បាប់ទៅទៀតនេះគេកំណត់ថាអំណាចរបស់ណាណាអនុវត្តច្បាប់ហ្នឹងបាទញាក់ប្រើប្រាស់ច្បាប់ហ្នឹងអំណាចហ្នឹងបាទចាមានព្រំដែនកំណត់ណាក៏បើព្រំដែនចាព្រោះច្បាប់ហ្នឹងគឺជាធម្មតាវាត្រូវយុត្តិធម៌ចាចាដល់ច្បាប់ហ្នឹងវាយុត្តិធម៌ហើយអានឹងជាព្រំដែនទៅអានឹងគឺអំណាចនេះប្រើប្រាស់ចុះបាទវាយុត្តិធម៌អញ្ចឹងចាដែលវាអត់បកកើតអយុត្តិធម៌ទេព្រំដែនរបស់ពោះដល់តែខុសប្រយោជន៍ដល់អ្នកទៀតទេគេនិយាយបាទណាហើយទោះការលូបត្រត់ត្រត់សម្បត្តិយើងណាបើមានសិលធម៌ដែលគ្រប់គ្រាន់ជាព្រំដែនអានេះគឺវាគេទទួលយកបានដូចយើងទៅទិញគេតាមតម្លៃទីផ្សារអញ្ចឹងទៅបាទចាអានោះគឺយុត្តិធម៌ទេបាទចាចាចាអរគុណច្រើនលោកបណ្ឌិតឥឡូវនេះកម្មវិធីយើងមានវាគ្មិនដែលចង់ចូលរួមហើយសូមអនុញ្ញាតជួបស្រីលៀបនៅព្រៃវែងចាជំរាបសួរស្រីលៀបចាសូមជម្រាបសួរបងស្រីឆាវិធីកោផៃកានីហើយក៏សូមជម្រាបសួរទៅដល់លោកអំឡាយបងថៃហើយវាគ្មិនអ្នកទៀតអត់បានចាំឈ្មោះផងចាលោកសុកសានចាចាសូមជម្រាបសួរលោកពូសុកសានផងដែរសូមជម្រាបសួរជំរាបចាចាសូមអញ្ជើញសំណួរចាប់អារម្មណ៍យ៉ាងម៉េចដែរចំពោះប្រធានបទថ្ងៃនេះចាខ្ញុំឃើញប្រធានបទថ្ងៃនេះគួរឲ្យចាប់អារម្មណ៍ដែរគេនិយាយថាយុត្តិធម៌សង្គមហើយខ្ញុំចង់សួរទៅលោកអ៊ំសួរទាំងពីរហ្មងវាគ្មិនសួរទាំងលោកអ៊ំសុកនិងលោកពូសុកសានចង់សួរថាចេះពាក្យថាយុត្តិធម៌សង្គមវាមានអ្វីខ្លះដែលបង្ហាញពីភាពយុត្តិធម៌សង្គមខ្លះដែរតែក្នុងនោះក៏វាទាមទារសន្តិសុខផ្ទាល់ខ្លួនពីពលរដ្ឋម្នាក់ម្នាក់ឡើងទៅអត់ហើយទី2ទៀតខ្ញុំចង់និយាយថាអញ្ចឹងបើនៅក្នុងរដ្ឋធម្មនុញ្ញខ្ញុំតែងបានមើលបានដឹងខ្លះខ្លះដែរអញ្ចឹងណា
នៅក្នុងរដ្ឋធម្មនុញ្ញយើងគេថាសេចក្តីស្នើទាំងឡាយរបស់ប្រជាពលរដ្ឋខ្មែរត្រូវបានទទួលយកការពិនិត្យដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋប៉ុន្តែខ្ញុំមើលឃើញកន្លងមកករណីបច្ចុប្បន្ននេះមិនមែនតែរឿងចង់និយាយថាប្រទេសកម្ពុជាយើងទូទៅទៅឲ្យតែឃើញមិនថាកម្មករមិនថាពលរដ្ឋទាមទារដីធ្លីអីក៏ដោយយើងឃើញតែផ្ទុះហង្សាទៅហើយយើងឃើញគេខុសរូបមកអីមកទៀតច្រើនយើងឃើញថាអាចឃើញរូបភាពហ្នឹងឃើញវាជាសមត្ថកិច្ចពាក់ព័ន្ធអីច្រើនតែប្រើពើហង្សាអីចឹងហើយយើងឃើញតាមរូបភាពទាំងអស់ហ្នឹងហើយយើងចង់និយាយថាបើសិនជាសមត្ថកិច្ចទាំងអស់ហ្នឹងគាត់បានប្រើទាំងអស់ហ្នឹងទៅលើពួកគាត់ដែលទាមទារហើយនៅក្នុងរដ្ឋធម្មនុញ្ញបានចែងថាការដោះស្រាយយ៉ាងម៉ត់ចត់ពីពលរដ្ឋពីអាជ្ញាធរចង់និយាយថាសេចក្តីស្នើទាំងឡាយត្រូវបានការទទួលពិនិត្យនិងដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋហើយតែបើយើងឃើញបច្ចុប្បន្នរឿងទាំងអស់ហ្នឹងច្រើនតែទុកហង្សាឡើងឃើញតែពលរដ្ឋអាគេប្រព្រឹត្តបំពានយកដីមកតាហើយកម្មករត្រូវបានគេមិនគោរពលក្ខខណ្ឌការងារទៅធ្វើកែរំលោភអីចឹងទៅក៏ចេញមកនាំគ្នាទៀមទាតថាប៉ុន្តែពេលខ្លះចេញមកតថាទាំងពលរដ្ឋទាំងដឹកទីទាំងអីហ្នឹងយើងឃើញថាតើអាការដែលទុកខឹងសាហ្នឹងវាជាការដោះស្រាយយ៉ាងម៉ត់ចត់ពីអង្គការរដ្ឋមែនទៅលើពួកគាត់អត់ចាមិនមែនតែប៉ុណ្្នឹងទេចាអរគុណស្រីលៀបចាអរគុណជំរាបលាស្រីលៀបចាឥឡូវនេះសូមអនុញ្ញាតជួបប្រិមិត្តមួយរូបសិនមុននឹងបកគលសំណួររបស់ស្រីលៀបជូនវាគ្មិនចាគឺលោកវិសាលនៅកំពង់ចាមជំរាបសួរលោកវិសាលបាទជំរាបសួរដល់ស្រីវលះហើយជំរាបសួរដល់លោកលោកឡើងបងហើយក៏ដូចជាលោកយីតាមផងបាទចាចាសូមអញ្ជើញលោកចាអរគុណតាក់ទងទៅប្រធានបងហ្នឹងល្អនិយាយអំពីទិវាយុតិធម៌ពិភពលោកប៉ុន្តែមុននឹងឈានចូលដល់សំណួរតែតាក់ព័ន្ធទៅអារឿងទិវាយុតិធម៌ពិភពលោកនេះចង់សួរលោកបណ្ឌិតក៏ដូចលោកយីតាមដែរតាមសកម្មភាពជាក់ស្ដែងដែលយើងមើលឃើញនៅក្នុងសង្គមយើងរាល់ថ្ងៃអញ្ចឹងអំពើអយុត្តិធម៌វាគ្របដណ្ដប់មកលើប្រជាពលរដ្ឋក្រីក្រនិងអ្នកទុនខ្សោយប៉ុន្តែយើងថាច្បាប់យើងមានហើយស្រុកខ្មែរយុត្តិធម៌តឡាការអីមានក្រសួងយុត្តិធម៌អីមានក៏ប៉ុន្តែមានថាវាពាក់ព័ន្ធទៅនឹងអាសម្ពាធអ្នកមានអំណាចដោយថាគាត់គ្រប់គ្រងពីលើអញ្ចឹងដល់ប្រជាពលរដ្ឋរកពន្ធយុត្តិធម៌បានហើយដល់ឲ្យគេប្រើសិទ្ធិកម្លាំងសមត្ថកិច្ចកម្លាំងបលិទ្ធហ៊ានតែមិនឃើញសម្ដែងសអខេហ្នឹងគាត់ថាដែលឲ្យប្រើកម្លាំងទៅហ៊ានព្រោះថាវាជាអំពើមួយធនក៏ខុសហើយណាគាត់ទទួលស្គាល់ណាប៉ុន្តែពេលអយ្យកាកន្លងមកនេះយើងដល់ពេលថាលើយុត្តិធម៌ក្នុងស្រុកយើងដល់ស្រ័យអត់ចាញ់តាមការពលមហ៊ានប្រព័ន្ធយុត្តិធម៌ណាក៏មហ៊ាននគរបាលយុត្តិធម៌ក៏មហ៊ានហើយដល់អញ្ចឹងទៅឥឡូវគឺថាបើសិនជាគេប្រារព្ធពិធីវាពិភពលោកនឹងតើបើសិនជាយុត្តិធម៌នៅក្នុងប្រទេសមួយដូចជាប្រទេសកម្ពុជាចោះថាប្រទេសដទៃក៏បានដែរតែប្រទេសយើងចោះបើសិនជាយើងរងអត់បានពីយុត្តិធម៌តើយើងអាចនឹងឲ្យពិភពលោកនឹងប្រទេសណាមួយឬក៏ណាអង្គការសហប្រជាជាតិដំណាត់ណាមួយដែលគេអាចជួយដើម្បីដោះស្រាយនូវបញ្ហាជាតិធម៌ដល់ប្រជាពលរដ្ឋកម្ពុជាឲ្យបានណាបើយើងពឹងតែការសុខស្មៃទៅត្រូវអត់រួចវាអត់ទៀមទាបានហ្មងយើងនិយាយចំទុំឯតែគណៈតែអង្គការសិទ្ធិមនុស្សលោកស្រីរោណាស៊ីក៏គាត់ទទួលស្គាល់ថាមានការរំលោភសិទ្ធិមនុស្សដែរណាចាក់ធនធានហ្នឹងចាក់ស្រែងគាត់ចូលមកដល់សុខស្មៃខ្ញុំទៅសុខស្មៃក៏ឃើញចាក់ស្រែងយ៉ាងដែរតែខ្ញុំទូលលោកបណ្ឌិតឯងនឹងក៏លោកយីក៏ថាអាយយើងធ្វើមិនដើម្បីឲ្យយុត្តិធម៌សម្រាប់ប្រជាពលរដ្ឋសោយក្រីក្រយើងហ្នឹងឲ្យទទួលយកបានតាមពិភពលោកមានមានគេហៅថាវិធីសាស្ត្រមានវិធានការយ៉ាងណាដើម្បីជួយដល់ប្រជាពលរដ្ឋខ្មែរដែរឬទេបាទចាំទួលប៉ុណ្្នឹងឯងបាទចាអរគុណច្រើនចាជម្រាបលាលោកវិសាចាជម្រាបលាចាំប្រិមិត្តមុននេះបន្តិចបានសួរហើយមានទាំងស្រីលៀបនិងលោកវិសាលប៉ុន្តែមុននឹងប្រគល់សំណួរកម្មវិធីយើងសូមអនុញ្ញាតសម្រាប់បន្តិចសិនចាតកមូល VOD នាំមកនៅព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងនយោបាយ
ដំណើរទាន់ហេតុការព្រឹត្តិការណ៍ថ្មីថ្មីក្នុងសង្គមនិងព្រឹត្តិការណ៍នយោបាយមានជជែកក្នុងកម្មវិធីតបមូល VOD ជួបនាងខ្ញុំវលៈនៅរៀងរាល់ថ្ងៃច័ន្ទជួបនាងខ្ញុំធីតានៅរៀងរាល់ថ្ងៃពុធជួបខ្ញុំបានសុភ័ក្រនៅរៀងរាល់ថ្ងៃសុក្រព្រមទាំងមានការអញ្ជើញចូលរួមពីវាគ្មិនសំខាន់សំខាន់តុកមូល VOD មានផ្សាយនៅរៀងរាល់ថ្ងៃច័ន្ទនិងថ្ងៃសុក្រចាប់ពីម៉ោង2ដល់ម៉ោង3រសៀលនិងនៅថ្ងៃពុធចាប់ពីម៉ោង9ដល់ម៉ោង10ព្រឹកតាមរយៈ Facebook Page VOD Hot News.com តុកមូល VOD ជជែកពីព្រឹត្តិការណ៍ថ្មីថ្មីដែលកើតមានក្នុងសង្គមកម្មវិធីតុកមូល VOD ផ្ដល់ឱកាសដល់លោកអ្នកសួរសំណួរនិងបញ្ចេញមតិយោបល់តាមប្រព័ន្ធទូរស័ព្ទលេខ092-9960-00 និង081-88-1065ជាតរដ្ឋអ្នកជំនាញជាទីគោរពរាប់អាននៅពេលនេះគឺជាកម្មវិធីតុកមូល VOD កំពុងតែជជែកលើប្រធានបទទិវាពិភពលោកនៃយុត្តិធម៌សង្គមចាំមុននេះបន្តិចលោកអ្នកបានជ្រាបហើយគឺស្រីលៀបនិងលោកវិសាដែលជាប្រិមិត្តបានមានសំណួរមួយចំនួនសួរទៅកាន់វាគ្មិនឥឡូវនេះសំណួរទី1របស់ស្រីលៀបសូមអនុញ្ញាតបកគលជូនទៅលោកបណ្ឌិតឡៅមង្ហៃតេតឹងទៅនឹងថាតើយុត្តិធម៌សង្គមនោះផ្ដោតលើចំណុចអីខ្លះចាបាទអញ្ចឹងយើងមួយរួមរូបគឺយើងត្រូវការរស់បាទដូចដើម្បីរស់បាទយើងគាត់ថាត្រូវកំប្រឹងប្រៃរស់ហើយបាទបានចាបាទមានអីស៊ីបាទបាទបាទរស់អីគឺអត់បានអីស៊ីទេបាទចេះបាទនិយាយភាសាអសុរិយណាចាក៏ប៉ុន្តែអូម៉ាយើងកំប្រឹងអស់ហើយនេះគេយកអដាបំផុតយំយណាប្រឹងអស់ហើយបាទឬក៏ចែកដល់យើងមានគ្រោះថ្នាក់បាទចាហើយយើងក៏បាត់បង់នៅសមត្ថភាពតែធ្វើការងារដើម្បីរកស៊ីចិញ្ចឹមជីវិតបាទតើសង្គមគិតមិនទុកចោលអញ្ចឹងទៅឲ្យគាត់ស្លាប់ឬមកយ៉ាងនឹងនិយាយពីនឹងចាបាទចាដូច្នេះសិលធម៌សម្រាប់មនុស្សជាតិបាទវាត្រូវជួយគ្នាបាទមិនចឹងចាទៅជួយនេះមានរបៀបប្រសពរោះដូចសពសពថ្ងៃនេះគឺដែលតាមការស្ម័គ្រចិត្តឬខ្លួនក៏ប៉ុន្តែរៀបចំជាដែលប្រព័ន្ធនោះក៏កាន់តែប្រសើរទៀតបាទចាបាទណាអានោះដើម្បីឲ្យមានអាចយុត្តិធម៌សង្គមយ៉ាងនេះមិនមែនតែម្នាក់ពីរទេបាទវាមានច្រើនគ្នាណានៅកើតណាក្នុងប្រទេសនីមួយវាមានច្រើនលានអ្នកអញ្ចឹងទៅវាមានច្រើនដែរបាទសូម្បីតែប្រទេសមានក៏ដោយក៏វាអញ្ចឹងដែរចាបាទដូចជាអត់ការងារធ្វើបាទបាទមកដូចតិចទៀតទៅអាចមានតែបិទរោងចក្របិទអីគិតមិនចាបាទនៅវិជ្ជាគ្រាថែមទៅទៀតផងបញ្ញាចាដូចជាគេត្រូវរៀបចំអាចប្រព័ន្ធមួយដើម្បីអាចផ្ដល់នៅជាមួយខាងសង្គមវិក័យចាមានដើម្បីឲ្យបញ្ញុតិធរបាទអានេះកុំឲ្យម្នាក់នឹងគឺមកក្រមទៅគឺមានបានហួហែចឹងទៅម្នាក់មកក្រមទៀតទៅវាហាមចឹងទៅអាហ្នឹងគឺអយុត្តិធម៌នៅក្នុងសង្គមហើយបាទចាចាអានេះគឺវាជាជាចាក់ស្ដែងហើយជាឃើញចឹងបាទចានៅក្នុងជីវភាពរស់នៅរបស់យើងនេះបាទចាចាអរគុណលោកបណ្ឌិតសំណួរមួយទៀតរបស់ស្រីលៀបតាក់ទងទៅនឹងការសង្កេតឃើញការបង្ក្រាបការអីតែញ៉ាំតំណបបីធ្លីអីចឹងតែហ្នឹងចាត់ទុកជាបញ្ហាសង្គមយុត្តិធម៌សង្គមដែរទេចាបាទជាណត់នឹងល្អស្រីលៀបខ្ញុំធ្វើការងារខាងសិទ្ធិមនុស្សនឹងខ្ញុំទទួលស្គាល់ការពិតហើយយើងមើលយុត្តិធម៌សង្គមនៅពេលដែលពលរដ្ឋគាត់មកទាមទារមកតវ៉ាតាមពិតទៅអាជ្ញាធររដ្ឋត្រូវការពារពួកគាត់មិនមែនមកបង្ក្រាបពួកគាត់ទេដើម្បីយុត្តិធម៌សង្គមឧទាហរណ៍ថាអ្នកក្រោម
រំលោភគាត់ហើយហើយគាត់អត់ដឹងទៅណាទេនៅពេលដែលគាត់ទទួលស្គាល់រដ្ឋហ្នឹងជារដ្ឋផុតគាត់ដូចជាម៉ែឪគាត់មានន័យថាគាត់មកពឹងឲ្យម៉ែឪគាត់ជួយហើយនៅពេលដែលមកពឹងឲ្យម៉ែឪគាត់ជួយអញ្ចឹងអ្នកដែលជាម៉ែជាឪហ្នឹងត្រូវការពារគាត់ទៅរៀបចំឲ្យគាត់ថាគាត់មកជួបអ្នកណាមកទៀមទៀនអ្នកណាមកនិយាយជាមួយអ្នកណាហើយគាត់មានបញ្ហាអីមិនមែនទៅប្រក្រាបគាត់ទេហើយយើងមើលឃើញជាក់ស្ដែងអញ្ញាធោយើងអត់បានហាក់ដូចជាអត់បានជួយគាត់ទេតាមពិតបើសិនជាចេះជួយគាត់ឧទាហរណ៍ថាគាត់ឡើងមកទៀមទៀនតវ៉ាឡើងមកគាត់ចង់មកក្រសួងណែដែនដីឬមកខត្តការឡៃសម្ដេចអញ្ចឹងរៀបចំព្រឹបមកគាត់មានតែមានទីប្រឹក្សាជំនួយការច្រើនណាស់ដើម្បីទទួលគាត់មកចាឥឡូវបងមានការអីលោកមីងមានការអីរឿងអយុធធម៌កន្លែងណាទៅចែកគ្នាទៅហើយយកឯកសារមកបង្ហាញមកហេតុអីបានជាគាត់ទទួលរងនៅអយុធធម៌ចំណុចនេះខ្ញុំជឿថាអាចដោះស្រាយបានចំណុចនេះហើយដែលផ្ដើមចេញពីយុត្តិធម៌សង្គមមកបើសិនជាយើងអត់បានគោរពកតាបកិច្ចយើងជួយគាត់ទេអានឹងមានន័យថាអយុត្តិធម៌សង្គមនឹងធ្លាក់មកលើគាត់ហើយអញ្ចឹងហើយបានមានតិវីយុត្តិធម៌នៅក្នុងសង្គមមកពិភពលោកដោយសារគេយល់ថាគេខ្លាចថាអញ្ញាធរដ្ឋនឹងគាត់អត់បានដោះស្រាយធម្មតាយុត្តិធម៌សង្គមមកពិភពលោកគឺត្រូវមានដូចនៅសុកបារាំងអញ្ចឹងខ្ញុំមានបងប្អូននៅបារាំងនៅអីអញ្ចឹងនៅពេលដែលប្រជាពលរដ្ឋអត់ការងារធ្វើគេមានខាងដូចសង្គមមកិច្ចនៅមូលដ្ឋានអាជ្ញាធរគេនឹងគេចេះរកការងារនឹងឲ្យពលរដ្ឋគេធ្វើឲ្យបានបាយហូបបាយអីដូចគ្នាដូចឯងអញ្ចឹងណាហើយនៅពេលដែលគាត់មានការងារធ្វើហើយគាត់បងពុនជូនរដ្ឋឃើញអានឹងយុត្តិធម៌សង្គមសម្រាប់ពួកគេគេមានយុត្តិធម៌អញ្ចឹងប៉ុន្តែយើងអាណាចង់អត់អីអត់ទៅណាងប់អីងប់ទៅយើងរត់នឹងគេដែរហើយយើងមានច្បាប់តែច្បាប់យើងមានគ្រប់គ្រាន់ប៉ុន្តែយុត្តិធម៌សង្គមសម្រាប់ប្រជាពលរដ្ឋយើងនៅមានកម្រិតដែលខាងខ្ញុំដែលធ្វើការងារសង្គមស៊ីវិលហ្នឹងដែលពួកខ្ញុំធ្វើការងារសង្គមគេហៅថាសង្គមស៊ីវិលសពថ្ងៃធ្វើការងារសង្គមមែនសង្គមជួយរដ្ឋាភិបាលឯងពួកខ្ញុំនិយាយទៅបើនិយាយពីធនធានចំណេះដឹងពួកយើងមានគ្រប់គ្រាន់ហើយយើងអាចទៅរកស៊ីក៏រស់ដែរប៉ុន្តែដោយសារយើងជឿច្បាស់នឹងសង្គមបានយើងមកធ្វើការងារសង្គមស៊ីវិលជួយសង្គមហ្នឹងឯងជួយអប់រំឲ្យពលរដ្ឋយើងមានសិទ្ធិចេះទៀមទាចេះតវ៉ាតាមផ្លូវច្បាប់ដែលសង្គមអនុញ្ញាតឲ្យគាត់ហើយនិងសង្គមការពារគាត់ឲ្យគាត់មានសិទ្ធិត្រឹមកម្រិតណាដែលគេហៅថាក៏ធម្មតាច្បាប់គឺជាបន្ទាត់ហើយដល់ទៅពេលយុត្តិធម៌សង្គមវាទាល់ថាឲ្យវាមានទាំងអស់គ្នាហើយគ្រប់សិទ្ធិទាំងអស់គ្នាដល់បន្ទាត់ហ្នឹងគឺថាអត់ឆ្លងទាំងអស់គ្នាមិនមានន័យថាម្នាក់ឆ្លងបានម្នាក់ឆ្លងបានអាហ្នឹងវាអត់មានយុត្តិធម៌សង្គមទេលោកបណ្ឌិតចាំមើលឃើញចាចានេះគឺអាណាមកពីមូលហេតុធំដូចជាបាននិយាយខ្លះហើយបាទគឺអាណាអ្នកដែលមានកាតព្វកិច្ចមានករណីកិច្ចនោះបាទមិនបានបំពេញករណីកិច្ចរបស់ខ្លួនហ្នឹងហើយចាគឺអាជ្ញាធរនោះគឺមានបាទដូចជានិយាយលើកពីរឿងអាណាថាបើមានអាណាញាក់អីគឺអាណាស្រាលទៅអីទៅមានបញ្ហាអីទៅស្រាលទៅហើយសូមឲ្យដែលអាជ្ញាធរដោះស្រាយហ្នឹងអាជ្ញាធរនោះគឺក្នុងច្បាប់វាបែកមិនចែកក្នុងរដ្ឋធម្មនុញ្ញវាចែកស្រាប់ថាត្រូវយកចិត្តទុកដាក់ហើយគឺបណ្ឌិតថាមើលថាតើយកមានបញ្ហាខ្លះបាទដោះស្រាយបាទនេះគឺការខ្វះខាតនៅការបំពេញករណីកិច្ចជាមន្ត្រីរដ្ឋមន្ត្រីនេះគឺអត់មានអីពឹងផ្អែកទៅលើឆន្ទៈរបស់ខ្លួនទេបាទគឺជាកាតព្វកិច្ចត្រូវធ្វើកាតព្វកិច្ចតាំងពីដើមមកតាំងអ្នកស្រេចដែលគ្រប់គ្រងប្រទេសយើងដែលធ្វើប្រទេសទៅជាមហាអំណាចហើយនឹងក៏ដែរទៅកសាងដែរអារ្យមួយដែរខ្ពស់ដែរដាច់គេហ្នឹងណាបាទ
អានឹងដូចស្អីគឺស្ដេចនឹងគឺមានកាត់តកណីកិច្ចបាទបាទអត់ដែរគឺអត់ដែរចំពោះដែរអត់ដែរហៅសុខមាលភាពរបស់ប្រជាប្រដ្ឋជីវភាពរស់នៅបាទចាដូចជ័យបានបានទី7ដូចសូរ្យាបានទី2អីអានឹងគឺអត់មានឯកសារបញ្ជាក់ថាគាត់គឺនេះអត់ដែរជ័យបានទី2មានពាក្យសោផងទុករបស់នេះជាទុករបស់ស្ដេចចាហើយចុះមកឃើញទុកចឹងហើយណាគឺដែរដែរខ្លួនឯងគឺមានតែកណីកិច្ចណាបាទអត់ដែរកសាងអាជីវភាពរស់នៅជួយជីវភាពរស់នៅនឹងសុខុមាលភាពរបស់ប្រជាពលរដ្ឋនោះនោះហើយគឺយកអំណាចរដ្ឋនឹងបាទហើយយកទៅជួយបាទចេះអញ្ចឹងអញ្ចឹងបាទខ្ញុំអាចទៅជៀមជាដូចជាខាងសភាខាងអីហ្នឹងណាកុំធ្វើលបងឲ្យពីជាន់អញ្ចឹងបាទបាទស្វាគមន៍តំណាងរាណាបើសិនជាប្រជាពលរដ្ឋមានឯកាតវ៉ាអីផ្សេងផ្សេងហ្នឹងបាទហើយយកទៅបើមិនមានពីសាររបស់ដោះស្រាយយ៉ាងម៉េចអីមិនបើសិនគ្នានេះមានបញ្ហាវាទុកបាទចាឬខ្លួនឯងក៏ដោះទុកគេបាទចាបាទអាហ្នឹងឯងតែអាការបំពេញកណីកិច្ចរបស់ខ្លួនឲ្យបានត្រឹមត្រូវតាមច្បាប់ចែងហ្នឹងណាចាអាហ្នឹងឯងគឺក៏ផ្ដោតនៅយុត្តិធម៌សង្គមហ្នឹងឯងណាបាទចាចាអរគុណច្រើនលោកសុកសានសំណួរមួយទៀតរបស់លោកវិសាតទៅនឹងយន្តការធ្វើយ៉ាងម៉េចឲ្យសង្គមមានយុត្តិធម៌ចាតាមពិតទៅវាស្រួលទេឲ្យតអ្នកដឹកនាំមានឆន្ទៈថាដាក់ចិត្តថាបំរើរាសអាហ្នឹងគេហៅថាបំរើសង្គមហីចាហើយវាផ្ដើមចេញពីថ្នាក់ដឹកនាំមុនគេកាលណាយើងខ្លាយទៅជាអ្នកដឹកនាំយើងត្រូវគំរូគេយើងត្រូវតែអនុវត្តមុនគេហើយយុទ្ធធម៌សង្គមនេះបើសិនជាឲ្យប្រជាពលរដ្ឋលោកទៀមទាដោយយុទ្ធធម៌ដល់ខ្លួនគាត់វាពិបាកវាពិបាកនឹងទទួលបានណាចាអញ្ចឹងវាផ្ដើមចេញពីអ្នកដឹកនាំរដ្ឋបើអ្នកដឹកនាំរដ្ឋលោកយល់ថាចង់ឲ្យយុទ្ធធម៌សង្គមនឹងមានលោកធ្វើមុនគេលោកបំពេញកាតព្វកិច្ចមុនគេកណីកិច្ចមុនគេដើម្បីជួយឲ្យពលរដ្ឋនឹងមានយុត្តិធម៌អាយុត្តិធម៌សង្គមនឹងវាមានហើយចា៎ប៉ុន្តែបើសិនជាគាត់អត់បានបំពេញទេគាត់គាត់ថានីតិរដ្ឋនីតិរដ្ឋទៅគាត់ចេះតែដើរតែប្រក្រាបទៅហើយគាត់អត់បានធ្វើអានឹងវាអត់មានទេយុត្តិធម៌សង្គមអត់មានទេហើយអញ្ចឹងតើណាយុត្តិធម៌សង្គមអត់មានពលរដ្ឋគាត់ចេះតែដើរពេញសង្គមនោះចា៎ដើរទៅទៅនេះទៅនេះទៅនោះពុំដឹងថាទាំងណាគេដោះស្រាយឲ្យគាត់ឲ្យមានយុត្តិធម៌សម្រាប់គាត់តើអត់មានយុត្តិធម៌សម្រាប់គាត់គាត់នៅក្នុងនាមជាកោសិកានៃសង្គមនោះគាត់ដើរហើយដល់ពេលគាត់ដើរគំថាគាត់ដែរអនាធបត័យស្អីស្អីអញ្ចឹងយើងលើកឧទាហរណ៍ថាសាលាក្រុងរាជធានីភ្នំពេញរដ្ឋាភិបាលលោកធ្វើបុណ្យជាតិធំធំនឹងរាប់លានគាត់ធ្វើបានចា៎ធ្វើឲ្យមានយុត្តិធម៌ហើយក៏រៀបរៀបរយក៏ដាក់បរាសដាក់អីទៅក៏ការពាររលូនសบายទាំងអស់គ្នាមាន concert ស្អីស្អីហើយចុះហេតុអីក៏នៅប្រជាជន10 20អ្នកឡើងមកតវ៉ាមកទៀមទាគាត់រៀបចំបានអានេះដែលចំណុចថាអានឹងយុត្តិធម៌ហេតុអីបានអាធំនេះគាត់ធ្វើបានហើយទូជក៏ធ្វើបានអញ្ចឹងយុត្តិធម៌សង្គមនឹងវាកើតចេញពីភ្នែកទាំងអស់គ្នានឹងភ្នែកនៃកោសិកាមនុស្សទាំងអស់នេះទាំងអ្នកតូចអ្នកធំគាត់មើលតែឃើញថាតែសង្គមនឹងល្អណាស់ហើយឃើញមកឃើញអ្នកដឹកនាំគេរៀបចំថានេះវាគាត់ចេះរៀបចំគាត់ចេះចាត់ចែងរបៀបរបបគាត់តាមនីតិវិធីតាមឋានានុក្រមធម្មអីអានឹងហើយជាការរៀបចំសង្គមមួយឲ្យល្អប៉ុន្តែមិនមែនមានន័យថាមកក្រុមធ្វើបានមកក្រុមធ្វើមិនបានហើយគាត់ថាយុត្តិធម៌សង្គមមានហើយគាត់នឹងផ្ដល់យុត្តិធម៌ជូនអានឹងគឺផ្នែកគេមើលឃើញយុត្តិធម៌សង្គមនឹងគឺស្ដែងចេញពីទង្វើរបស់ថ្នាក់ដឹកនាំពីទង្វើរបស់ប្រជាពលរដ្ឋដែលរស់នៅក្នុងសង្គមនឹងតែគាត់ទទួលបានយុត្តិធម៌ដែរឬអត់ហើយធ្វើម៉េចអានឹងវាផ្ដើមចេញពី
អ្នកដឹកនាំរដ្ឋនឹងហើយហើយស្រុកខ្មែរយើងបើខ្ញុំមើលឃើញតាមម្ដងណែគេហៅថាស្ថាប័នដែលពាក់ព័ន្ធជួយការពារសង្គមជួយរយុទ្ធធម៌សង្គមតាំងពីថ្នាក់ក្រោមមានច្រើនណាស់បើនិយាយពីដីធ្លីមានថ្នាក់ជាតិថ្នាក់ស្រុកថ្នាក់ខេត្តច្រើនមែនទែនហើយនៅក្នុងរដ្ឋសភាប្រតិភិនិយាយពីក្រុមច្រើនណាស់បើយើងនិយាយទៅថាដោះស្រាយបានសម្រាប់ពួកគាត់ប៉ុន្តែខ្ញុំមិនដឹងថាហេតុអីបានយើងដោះមិនបានវាទៅអីចំណុចហ្នឹងដែលយុទ្ធធម៌សង្គមហ្នឹងវាអត់ទាន់បានទទួលដោយសារតែអាចចាត់ទុកថាអសកម្មរបស់នៃស្ថាប័នដែលត្រូវដោះស្រាយឬមួយក៏លោកមិនហ៊ានដោះស្រាយហើយដល់បាទអ្នកលោកដឹងអ្នកប្រាជ្ញណាលោកខាងលិចបាទគេបានរកឃើញថាបាទអញ្ចឹងបើសិនជាម្នាក់នៅក្នុងសង្គមបាទតាំងពីឋានៈដឹកនាំរហូតទៅដល់រាជសម្ញធម្មតាបំពេញកណីយកិច្ចរបស់ខ្លួនរៀងខ្លួនបាទបាទដែលមានចែងក្នុងរដ្ឋធម្មនុញ្ញដែលមានចែងក្នុងច្បាប់រដ្ឋចាអានឹងគឺមានយុទ្ធធរហើយនៅក្នុងសង្គមនឹងបាទចាគឺហើយគឺដែលការខ្វះខាតជាងគេហើយបកនៅដែលនៅអយុធសាសង្គមនឹងគឺការខ្វះខាតនៅការបំពេញកណីកិច្ចណារបស់ខ្លួនពីសំណាក់អ្នកដឹកនាំអ្នកដឹកនាំហ្នឹងហើយហ្នឹងចឹងហើយបាទមើលឃើញច្បាស់ចឹងមកបាទចាអញ្ចឹងបានចាទៀតតែនេះពីដើមគេភ្ជាប់តិចចាបាទអានឹងគាត់ពួកយើងក៏ដែរធ្លាប់ឆ្លងកាត់ចឹងហើយគឺឃើញថាបានលទ្ធផលល្អសម្រាប់សង្គមបាទគឺយុទ្ធសាស្ត្រហ្នឹងគឺអាដែរស្ដាច់ចាពីដើមក្នុងក៏ដែរប្រមាញ់សាសនាមិនទេបាទហើយយើងនឹងគឺមានស្ដាច់ការពុទ្ធសាសនាប្រមាញ់សាសនាបាទគឺស្ដាច់អត់មានរឿងឆន្ទៈអីខ្លួនឯងទេគឺខ្លួនឯងមានកណីកិច្ចគេចងក្រងជាថារាជធរចាគឺត្រូវតែបំពេញរាជធរហ្នឹងគឺបប្រតិបត្តិឲ្យបានឲ្យបានត្រឹមត្រូវហើយមិនបានទេគេដាក់ទណ្ឌកម្មគេដាក់ទណ្ឌកម្មហើយត្រូវរាជដាក់ទណ្ឌកម្មនេះសូរិយន្តទី2មានឯកសារបញ្ជាក់ថាលោកហ្នឹងគឺបានបប្រតិបត្តិណារាជធរហ្នឹងបានត្រឹមត្រូវនោះហើយក៏គាត់តែមានអំណាចកាន់តែខ្លាំងឡើងចាចាហ្នឹងហើយគឺអាហ្នឹងឯងនោះដែលបានឃើញថាគាត់ហ្នឹងគឺអាចដែលសាងសង់អីប្រាសាទមួយចាបើសំបើមអស្ចារ្យក្នុងពិភពលោកនោះណាបាទក្នុងប្រវត្តិសាស្ត្រទៀតណាបាទចាចាចាអរគុណច្រើនចានៅពេលនេះកម្មវិធីទុកមួយវារីសូមអនុញ្ញាតសម្រាប់បន្តិចសិនចាទុកមូល VOD នាំមកនៅព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍ថ្មីៗក្នុងសង្គមនិងនយោបាយកម្មវិធីទុកមូល VOD ផ្ដល់ឱកាសដល់លោកអ្នកសួរសំណួរនិងបញ្ចេញមតិយោបល់តាមប្រព័ន្ធទូរស័ព្ទលេខ092 96 60 00និង081 88 10 65
ចាស់ទូរទស្សនិកជនជាទីគោរពរាប់អានមុននឹងបន្តកម្មវិធីយើងជាបន្តទៀតនេះខ្ញុំសូមអនុញ្ញាតអានយោបល់របស់ប្រិមិត្តដែលបានចូលរួមតាមរយៈ comment Facebook នេះសិនចាសូមអនុញ្ញាតអាន comment របស់លោកសុខឃីមចាម្ចាស់កណនីឈ្មោះសុខឃីមចាខ្ញុំមានចម្ងល់មួយតាក់ទងទៅនឹងច្បាប់ឧទាហរណ៍ការពាក់មួកនិងកញ្ចក់មួកនិងកញ្ចក់មាននៅក្នុងច្បាប់ដែលចែងច្បាស់លាស់តែមន្ត្រីប៉ូលីសចរាចរណ៍មិនបានអនុវត្តច្បាប់ដែលមានចែងក្នុងច្បាប់លហុបែរជាប្រើប័ណ្ណបញ្ជាមកប៉ុន្តែប្រជាពលរដ្ឋបានរៀនតែច្បាប់មិនរៀនប័ណ្ណបញ្ជាទេតើគោរពច្បាប់ឬគោរពប័ណ្ណបញ្ជាសូមបង្ហាញឲ្យបានច្បាស់លាស់ផងចំណែកឯម្ចាស់គណនីដែលមានឈ្មោះថាសារ៉ាងរស់បានលើកឡើងថាមកពីអំណាចនិងលុយកាក់ចានេះគឺជាការលើកឡើងរបស់ប្រិមិត្តនៅតាមបណ្ដាញសង្គមហើយក៏សូមអធិស្ឋានផងសម្រាប់ប្រិមិត្តដែលនាងខ្ញុំមិនបានអានជូនដោយសារតែមានយោបល់ខ្លះនោះហាក់ដូចជាចាក់ឆ្ងាយពីប្រធានបទហើយយោបល់ខ្លះគឺប្រើប្រាស់វិជ្ជាមិនបានសមរម្យចាសូមអធិស្ឋានផងដែរចាហើយតេតឹងទៅនឹងបញ្ហាសំណួររបស់ម្ចាស់គណនីដែលមានឈ្មោះថាសុខឃីមតើគោរពប័ណ្ណបញ្ជាឬក៏គោរពច្បាប់នេះគឺជាបញ្ហាដែលអាចបង្កនៅភាពអយុត្តិធម៌ក្នុងសង្គមចាចាលោកសិក្សាលោកមានអីបកស្រាយចាចំណុចនេះតែតាមពិតទៅយើងឆ្លងកាត់នៅរបបគេហៅថារបបកុម្មុយនីសដែលគ្រប់គ្រងផ្ដាច់ការច្រើនដែរបើយើងគិតទៅច្រើនឆ្នាំដែរហ្នឹងផ្នត់កំណត់ផ្នត់កំណត់តែសប្ដាហ៍ហ្នឹងវានៅតែទោះបីយើងមានច្បាប់គ្រប់គ្រាន់ហើយប៉ុន្តែអាផ្នត់កំណត់ទៅអ្នកអនុវត្តច្បាប់ពេលខ្លះគាត់អត់បានយកច្បាប់មកអនុវត្តទេហើយទំនៀមទម្លាប់នឹងឯងវាទៅជាទម្លាប់មិនមែនច្បាប់ទេទៅជាទម្លាប់ដល់ទម្លាប់ចឹងខ្ញុំលើកឧទាហរណ៍ដូចឆ្លើយតបទៅនឹងមិញហ្នឹងអូនមិញហ្នឹងគឺថាសគីមហ្នឹងគឺនៅពេលដែលយើងមើលនៅតាមភ្លើងស្តុបនៅពេលដែលអត់មានមនុស្សគាត់ទិះទៅប្រយគាត់ខ្លាចមនុស្សគាត់អត់ខ្លាចច្បាប់ទេគាត់អត់ខ្លាចភ្លើងស្តុបទេគាត់ខ្លាចមនុស្សបើមានមនុស្សគាត់ឈប់តែបើអត់មនុស្សគាត់ទៅតែម្ដងចាអានឹងជាទម្លាប់អញ្ចឹងហើយបានយុត្តិធម៌សង្គមនឹងគេចង់ឲ្យយើងទាំងអស់គ្នានឹងឈប់គិតពីទំនៀមទម្លាប់គិតពីយុត្តិធម៌ផ្លូវច្បាប់វិញកាលណាយើងគោរពទាំងអស់គ្នាទៅវាមានយុត្តិធម៌នៅក្នុងសង្គមហើយតែបើម្នាក់គោរពហើយម្នាក់មិនគោរពអានឹងយុត្តិធម៌សង្គមវាអត់មានទេអឺដូចយើងលើកឧទាហរណ៍ថានៅពេលដែលគាត់អត់មួអត់អីហ្នឹងវាជាបាត់លហុគាត់គាត់ធ្វើផាកវិន័យបន្តិចបន្តួចទៅបានហើយគេនៅស្រុកគេមិនដេញតាមដូចយើងទេគេឧបមាថាគេចាប់បានតាណាគេផាកតាហ្នឹងទៅជុំកាគេមិនបាច់យកទៅទេឧបមាថាអ្នកឯងខុសគេគាត់ទៅសេក្តាមស្លឹកឲ្យទៅបង់ទៅបើអ្នកឯងមិនទៅបង់គេវិន័យតាមហ្នឹងទៀតទៅគេមិនដេញប្រផបចាប់ប្រភិញដូចចោលលួចចោលប្លន់ទេប៉ុន្តែយើងនៅស្រុកយើងវាអនុវត្តវាចាំតែជ្រុលកណ្ដាយើងអនុវត្តជ្រុលវាធ្វើឲ្យនៅក្នុងសង្គមវាហាក់ដូចជាអត់មានយុត្តិធម៌វិញតែបើយើងធ្វើឲ្យត្រឹមត្រូវឲ្យបាត់លហុវាធម្មតាយើងនិយាយហើយនិយាយទៀតដោយអប់រំកូនអញ្ចឹងព្រោះអានេះគាត់ថាកូនខ្លះវាគោរពកូនខ្លះវាមិនគោរពឧទាហរណ៍ថានេះឯងកុំជីកប្រជ្រះអញ្ចឹងទៅយើងចេះប្រាប់គាត់ទៅកុំឲ្យជីកប្រជ្រះទៅប្រជ្រះវាគ្រោះថ្នាក់អញ្ចឹងយើងនាំគ្នាអប់រំទាំងអស់គ្នាទៅទាំងគ្រួសារទាំងសាលារៀនរដ្ឋទាំងសាលារៀនទាំងអីជឿថាយើងលើកដូចស្អីថ្ងៃនៃទិវានៃក្តីស្រឡាញ់ចា៎ខ្ញុំលើកក៏ជាគំរូមួយល្អដែរទីហោថាពីប្រហែលឆ្នាំមុនពពាក់ពពូនគ្នាអត់ដឹងស្អីប៉ុន្តែដល់ពេលប្រហែលឆ្នាំចុងក្រោយនេះនៅពេលដែលក្រសួងអប់រំគាត់
ចេញស្ដីខ្លែងការទៅរកខាងទៅកិច្ចការនារីទៅរួមគ្នាចេញមកថាកុំឲ្យធ្វើសង្គមស៊ីវិលធ្វើអញ្ចឹងទៅអានឹងវាមិនមែនជាប្រពៃណីយើងទេទីវានេះក្តីស្រឡាញ់គេការស្រឡាញ់បងប្អូនម៉ែឪកតញ្ញូអីចឹងទៅវាទៅជារឿងមួយដែលដល់ពេលឆ្នាំហ្នឹងខ្ញុំមើលទៅឃើញដូចល្អចាចំណុចហ្នឹងគេហៅថាយុត្តិធម៌សង្គមហ្នឹងវាមានដោយសារទោះតែយើងទាំងអស់គ្នាហ្នឹងជួយគ្នាពេលខ្លះទាំងរដ្ឋនឹងរដ្ឋមុនគេហើយរដ្ឋកតាបកិច្ចមុនគេដែរដែលជួយសង្គមអញ្ចឹងប្រជាពលរដ្ឋគាត់អនុវត្តនៅពេលណាដែលរដ្ឋនឹងជាគំរូតែពេលគាត់ធ្វើជាគំរូហើយប្រជាពលរដ្ឋនឹងគាត់ស្ដាប់ឯងគាត់គោរពឯងហើយពេលខ្លះអញ្ញាធោពេលខ្លះគាត់ល្អជាពេលដែលពួកយើងធ្វើការងារសិទ្ធិនោះគាត់ថាពិបាកណាស់រដ្ឋពិបាកណាស់ប្រជាពលរដ្ឋគាត់មិនគោរពច្បាប់គាត់មិនស្ដាប់អញ្ចឹងដល់ហើយខាងគង្គមស៊ីវិលយើងតបតទៅវិញថាតែប្រជាពលរដ្ឋគាត់មិនគោរពច្បាប់ស្រួលប្រក្រាបស្រួលធ្វើទេប៉ុន្តែគេខ្លាចថាអ្នកដឹកនាំរដ្ឋមិនគោរពច្បាប់អាហ្នឹងហើយដែលយើងពិបាកណែធ្វើណាលំដាប់ចាចឹងទេចឹងទៅវាអាចជាអស្រួលខ្លះប៉ុន្តែអានេះគឺជាក់ច្បាស់តែម្ដងបាទចាដែលយើងនិយមនិយាយបាទអ្នកដែលអាងថាបាទនេះបទមជាបាទហ្នឹងបាទអានឹងមែនដែលខាតនីតិរដ្ឋទេចា៎មែនថានីតិមាត់ពូមាត់អមជាបាទមាត់ជាទៅហើយបាទទុកដឹងនឹងគឺអាដែលអានឹងឆ្លោះប្រចាំងថាដែលគ្រប់គ្រងរដ្ឋនឹងឬប្រព័ន្ធគ្រប់គ្រងរដ្ឋទៅផ្ដាច់ការបាទចា៎ឬបើថាគេនិយាយថាហេដែលឯងមិនពាក់មួកទៅខុសច្បាប់នេះខុសច្បាប់នេះបាទអានឹងនីតិរដ្ឋមែនតើដែរបាទនីតិរដ្ឋក្នុងប្រទេសសេរីហើយបាទគឺច្បាប់ហ្នឹងគឺជាឆន្ទៈរបស់ប្រជាជាតិមូលណាបាទអាហ្នឹងចេញមកពីសភាពីអីត្រឹមទៅហ្នឹងបាទអញ្ចឹងអាហ្នឹងណាបាទហើយចេះទៅទៀតបាទយើងហ្នឹងគឺអាតែការអប់រំមើលតែនគរបាលរបស់យើងមានការខ្វះខាតមួយបាទទៅចាញ់មើលណាលេចចេញជារឿងថាអញធ្វើអីតាបត់បត់បញ្ជាបាទចេះណាប្រទេសដែលមាននីតិរដ្ឋណារឹងមាំល្អរឹងមាំណាយ៉ាងម៉េចបាទមន្ត្រីស្ការទាំងអស់ជាអ្នកច្បាប់ត្រូវហើយចាព្រោះខ្លួនឯងនេះធ្វើអីនេះគឺគិតពីច្បាប់មុនមានគិតពីច្បាប់យកច្បាប់យកច្បាប់ជាធំបាទបាទច្បាប់ជាធំដូចនគរបាលជាអាចបាទណាខុសច្បាប់ចរាចរណ៍គេចែងជាបាទតើពាក់មួកអ្នកជិះម៉ូតូបាទចេះបាទអានេះបើអត់យត់តែយើងអត់ពាក់មួកទេយើងអត់ដែលល្មើសនឹងច្បាប់នឹងហើយបាទដូចនេះនគរបាលជាអ្នកច្បាប់បាទបាទគឺតែមានមុខនីតិប្រាប់ហើយបើត្រូវផាកពីនេះផាកពីនេះថាខ្ញុំមានផាកពីនេះដល់គ្រូខ្ញុំមានបទវិជ្ជាផាកពីនេះទេច្បាប់មានច្បាប់ហ្នឹងតែច្បាប់អ្នកផាកអញ្ចឹងតែច្បាប់អ្នកផាកទេបាទច្បាប់អ្នកផាកទេហើយបើយកអាដូចថាដំណោះស្រាយអញ្ចឹងយកទៅប្រើប្រាស់បាទចេះងាយស្រួលកុំឲ្យមានគេទំនាស់ផ្ទាល់ខ្លួនរវាងអាដែលអ្នកប្រព្រឹត្តបទល្មើសហើយនៅនគរបាលចាចាហើយមន្ត្រីស្គាល់ទៀតអញ្ចឹងហើយគេចែងថាពីដើមមកគេថាច្បាប់ជាតិនគរបាលចេះនជាដែលច្បាប់ជាតិនគរបាលអចេះនិយាយបាទអមែនទេច្បាប់ជានគរបាលកោនគរបាលជាច្បាប់ចេះនិយាយចាហើយយកគិតពិចារណាច្បាប់ជានគរបាលកោអត់ចេះនិយាយទេបាទប៉ុន្តែនគរបាលជាច្បាប់
ចេះនិយាយចាចាអរគុណលោកបណ្ឌិតចាដោយសារពេលវេលាយើងជិតអស់ហើយអញ្ចឹងសូមអនុសាសន៍លោកយីសុកសានចាគឺយើងមិនដល់បានឆ្លើយទាំងការសំណួរលោកវិសាលថាធ្វើយ៉ាងម៉េចទៅតែអីប្រគល់អីណាខាងអន្តរជាតិអីគេមកជួយចាយន្តការចាយន្តការលោកសុកសានលោកបានឆ្លើយខ្លះចាចាចាតែចាដោយសារពេលវេលាយើងជិតអស់ហើយយើងចង់សូមអនុញ្ញាតលោកសុកសានផ្ដល់អនុសាសន៍ជុំវិញថាធ្វើម៉េចដើម្បីឲ្យសង្គមមានយុត្តិធម៌សម្រាប់ខ្ញុំដែលធ្វើការងារខាងសិទ្ធិមនុស្សមានន័យថាខ្ញុំដាក់ខ្លួនដាក់កាយដាក់ជីវិតទៅលើយុត្តិធម៌សង្គមហើយខ្ញុំចង់ឲ្យសង្គមខ្ញុំនឹងคลายទៅជាសង្គមមួយមាននីតិរដ្ឋហើយគ្រប់ច្បាប់អញ្ចឹងដើម្បីឲ្យយុត្តិធម៌ឲ្យសង្គមយើងមានយុត្តិធម៌យើងផ្ដោតអារម្មណ៍ចេញពីឋានៈដឹកនាំរដ្ឋដែលប្រជាពលរដ្ឋគាត់ផ្ដល់សិលឹកឆ្នោតជូនផ្ដល់នៅការយកចិត្តទុកដាក់ដោយសារគាត់សង្ឃឹមថាអ្នកដឹកនាំរដ្ឋនឹងឯងដែលជាអ្នករងយុត្តិធម៌ឲ្យសង្គមបានដូច្នេះស្នើសុំដល់ទទូចឲ្យអ្នកនយោបាយជាពិសេសអ្នកដែលទទួលបានសិលឹកឆ្នោតពីរដ្ឋហើយអ្នកឈ្នះគួរតែគិតគូរអំពីយុត្តិធម៌នៅក្នុងសង្គមជាជាងដែលយើងយកតែយុត្តិធម៌ផ្នែកច្បាប់យកមកគៀបសង្កត់ប្រជាពលរដ្ឋអគិតយុត្តិធម៌សង្គមជាធំផងបាទចាសូមអរគុណចាសូមលោកបណ្ឌិតចាខ្ញុំតែសូមជំរាបពរទៅដល់ឋានៈដឹកនាំបាទមន្ត្រីរាជការទាំងអស់តាំងពីឋានៈលើរហូតដល់ឋានៈក្រោមបាទគឺដែលត្រូវបំពេញកណីកិច្ចរបស់ខ្លួនហើយប្រើប្រាស់អំណាចដែលខ្លួនមានបាទឬទទួលបានពីពីប្រជាជនបាទនឹងគឺដើម្បីយកទៅលើកស្ទួយដល់ជីវភាពរស់នៅនិងសុខុមាលភាពរបស់ប្រជាពលរដ្ឋបាទហ្នឹងហើយអានឹងជាដែលថាជាដែលមកជួបហើយមូលដ្ឋានហើយដើម្បីកសាងដល់យុត្តិធម៌សង្គមបាទចាចាអរគុណច្រើនចាដោយសារពេលវេលាបានមកដល់ទីបញ្ចប់ហើយនាងខ្ញុំសូមថ្លែងអំណរគុណចំពោះលោកសុកសានក៏ដូចជាលោកបណ្ឌិតដែលបានចំណាយពេលវេលាដ៏មានតម្លៃចូលរួមក្នុងកិច្ចពិភាក្សាតមូល VOD នៅថ្ងៃនេះហើយអរគុណចំពោះលោកអ្នកដែលបានទស្សនាក៏ដូចជាទូរស័ព្ទចូលរួមហើយជានេះទៅទៀតសូមអធិស្ឋានចំពោះប្រិមិត្តមួយចំនួនដែលនាងខ្ញុំមិនអាចអានជូននៅរាល់យប់របស់លោកអ្នកដោយសារតែកត្តាពេលវេលាផងដែរចាសូមអធិស្ឋានហើយសម្រាប់ពេលនេះនាងខ្ញុំសូមថ្លែងអំណរគុណចំពោះការទស្សនារបស់លោកអ្នកហើយអរគុណចំពោះក្រុមការងារដែលបានជួយសហការផលិតកម្មវិធីផ្សាយផ្ទាល់សម្រាប់ពេលនេះហើយនៅថ្ងៃចំទៅនៅថ្ងៃពុធនៅព្រឹកថ្ងៃពុធពីម៉ោង9ដល់ម៉ោង10ព្រឹកតុកមូល VOD នឹងជជែកពិភាក្សាលើប្រធានបទគោលនយោបាយស្រូវអង្ករចាសូមលោកអ្នកអញ្ជើញរងចាំទស្សនាហើយនៅពេលនេះនាងខ្ញុំបលៈរួមនឹងវាគ្មិនទាំងពីរសូមអរគុណសូមជម្រាបលា